តើឃ្លា Don't tie to me ដែលកំពុងពេញនិយមមានន័យដូចម្តេចថ្មីនេះមានឃ្លាមួយដែលគេកំពុងពេញនិយមប្រើប្រាស់ដើម្បីជាការនិយាយលេងសើចឬដងដាក់គ្នាជាពិសេសនៅលើបណ្ដាញសង្គមគឺឃ្លា Don't tie to me សូម្បីអ្នកមានមុខមាត់មានឋានៈខ្ពង់ខ្ពស់ក្នុងសង្គមក៏បានប្រើប្រាស់ឃ្លានេះនៅក្នុងបរិបទដែលកម្ពុជានិងថៃមានភាពតានតឹងយ៉ាងខ្លាំងនៅក្នុងវិវាទព្រំដែនរហូតដល់ជាឥទ្ធិពលដល់វិស័យផ្សេងៗជាច្រើនទៀតតាមពិតទៅឃ្លានេះបានក្លាយជាពាក្យពេញនិយមនៅក្នុងប្រទេសជាច្រើនក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាប្រទេសម៉ាឡេស៊ីហុងកុងនិងសិង្ហបុរីតាំងពីចន្លោះឆ្នាំ2013-2014មកម្ល៉េះទោះបីឃ្លានេះជាញឹកញាប់ប្រើក្នុងន័យលេងសើចក៏ដោយតែបានបង្កប់នូវអត្ថន័យមែនទែននិងនាំឲ្យមានការផ្ទុះវែងញែកជាច្រើនអំពីអត្ថន័យរបស់វាទៅនឹងសង្គមនិងវប្បធម៌របស់ថៃតើអ្វីទៅជាន័យពិតប្រាកដនៃឃ្លា Don't tie to me តាមពិតទៅឃ្លា Don't tie to me ត្រូវបានគេប្រើប្រាស់ក្នុងន័យទូទៅថាកុំកុហកខ្ញុំឬកុំបកប្រាស់ខ្ញុំទោះបីជាឃ្លានេះមិនត្រឹមត្រូវតាមវេយ្យាករណ៍អង់គ្លេសក៏ដោយអត្ថន័យរបស់វាត្រូវបានយល់យ៉ាងទូលំទូលាយនៅក្នុងបរិបទនៃពាក្យគ្រាមភាសាវាត្រូវបានគេប្រើប្រាស់ជាញឹកញាប់នៅក្នុងស្ថានភាពដែលនរណាម្នាក់សង្ស័យថាអ្នកផ្សេងទៀតមានភាពមិនស្មោះត្រង់ឬមានល្បិចកលយោងតាមអត្ថបទមួយដែលចេញផ្សាយដោយកាសែត Bangkok Post កាលពីឆ្នាំ2013មនុស្សមួយចំនួននៅក្នុងប្រទេសថៃតូចចិត្តដោយសារឃ្លាបង្ហាញប្រជាជនថៃមិនមានភាពស្មោះត្រង់និងខ្សោយភាសាអង់គ្លេសប៉ុន្តែប្រជាជនថៃភាគច្រើនពិតជាយល់ស្របនឹងអត្ថន័យឃ្លានេះហើយនិយាយថាវាឆ្លុះបញ្ចាំងពីបញ្ហាពិតប្រាកដនៅក្នុងប្រទេសដែលសម្បូរទៅដោយមនុស្សនិយាយកុហកនិងសង្គមពុករលួយក្នុងវប្បធម៌ថៃមនុស្សច្រើនតែកុហកដើម្បីយកមុខឬជួយកុហកអ្នកណាម្នាក់ឲ្យរួចខ្លួនពីច្បាប់ភាគច្រើនសំដៅទៅលើអំពើពុករលួយឬការកុហកបោកប្រាស់នៅក្នុងជួរអ្នកដឹកនាំថៃដែលទាំងនេះឆ្លុះបញ្ចាំងពីទម្លាប់នៅក្នុងសង្គមថៃអត្ថបទនេះក៏បានបង្ហាញដែរថាដើម្បីបន្ទោសអ្នកដទៃកុំឲ្យនិយាយពាក្យ Don't tie to me ប្រជាជនថៃខ្លួនឯងគ្រប់រូបគួរតែមានភាពស្មោះត្រង់និងអនុវត្តតាមច្បាប់ក្នុងជីវិតប្រចាំថ្ងៃឃ្លានេះក៏បានធ្វើឲ្យមានប្រតិកម្មចម្រុះនៅក្នុងប្រទេសថៃផងដែរដោយអ្នករិះគន់ខ្លះនិយាយថាការប្រើពាក្យសញ្ជាតិក្នុងឃ្លាបែបនេះអាចជាការភ័ន្តច្រឡំពូជសាសន៍ខណៈមនុស្សមួយចំនួនមានអារម្មណ៍ថាវាជាការប្រមាថនិងជាអយុត្តិធម៌របស់ប្រជាជនថៃដែលត្រូវបានចោទថាមិនស្មោះត្រង់ប៉ុន្តែអ្នកខ្លះទៀតជឿថាវាជាការដាស់តឿនមួយដែលជំរុញឲ្យប្រជាជនមានភាពស្មោះត្រង់និងតម្លាភាពមិនត្រឹមត្រូវនៅក្នុងរឿងនយោបាយប៉ុណ្ណោះទេប៉ុន្តែក្នុងជីវិតប្រចាំថ្ងៃជាមួយគ្នានោះបើយោងតាមអត្ថបទមួយទៀតនៅក្នុងគេហទំព័រដែលមានឈ្មោះថា Richard Barros in Thailand របស់អ្នកបង្កើតមាតិកាជនជាតិអង់គ្លេសម្នាក់រស់នៅក្នុងប្រទេសថៃក៏បានបញ្ចេញមតិនៅលើឃ្លានេះដែរថាជាក់ស្ដែងឃ្លានេះមានន័យអវិជ្ជមានហើយទំនងជាធ្វើឲ្យប្រជាជនថៃមួយចំនួនកាន់តែតូចចិត្តពីព្រោះលោកថាកាលពីលោកមកនៅប្រទេសថៃដំបូងក៏មានរឿងចលាចលអំពីការបញ្ចូលនៅក្នុងវចនានុក្រម Longman ដែលពិពណ៌នាថាទីក្រុងបាងកកជាកន្លែងដែលមានស្រីទេសចរច្រើនអត្ថបទរបស់លោកក៏បានបន្ថែមថាប្រជាជនថៃក៏មានការខកចិត្តខ្លាំងដែលទីក្រុងបាងកកត្រូវបានគេដាក់ឈ្មោះជាផ្លូវការជារាជធានីផ្លូវភេទនៃពិភពលោកខណៈពេលនេះប្រជាជនថៃរឹតតែអន់ចិត្តថែមទៀតដោយសារត្រូវបានគេហៅពួកគេថាពុករលួយឬប្រទេសកុហកជាការពិតណាស់ទីក្រុងបាងកកមិនមែនជាទីក្រុងតែមួយគត់នៅលើពិភពលោកដែលមានស្រីទេសចរនោះទេហើយប្រទេសថៃក៏មិនមែនជាប្រទេសតែមួយគត់ដែលមន្ត្រីរាជរដ្ឋាភិបាលពុករលួយដែរប៉ុន្តែជំនួសឲ្យការខឹងនឹងរឿងនេះពួកគេគួរតែធ្វើអ្វីបញ្ឈប់អំពើពុករលួយហើយដើម្បីប្រយោជន៍ល្អលោក Richard បន្ថែមថាសូមឲ្យប្រជាជនថៃបញ្ឈប់រកការឈ្លោះប្រកែកគ្នានៅតាមដងផ្លូវមួយទៀតនិងបានចោទជាសំណួរថាហេតុអ្វីបានជាប្រជាជនថៃមិនអាចត្រឡប់មកស្រឡាញ់គ្នាដោយកាលដែលលោកមកប្រទេសថៃដំបូងសរុបមកទោះបីឃ្លានេះមានភាពចម្រុងចម្រាសយ៉ាងណាក៏ដោយក៏ Don't tie to me នៅតែបន្តប្រើប្រាស់តាមអ៊ីនធឺណិតនិងនៅក្នុងការសន្ទនាជាប្រចាំឃ្លានេះនៅតែជំរុញឲ្យមានការពិភាក្សាពិតប្រាកដអំពីភាពស្មោះត្រង់ទម្លាប់ក្នុងសង្គមនិងការផ្លាស់ប្ដូរវប្បធម៌នៅក្នុងប្រទេសថៃ